ងនាមឲ្យបងខ្ញុំកណានហ្នឹងគាត់ឈ្មោះនេនត្រីហ្នឹងគាត់ឆ្ងល់ពីរឿងបញ្ហាសុគតិភពនិងទុគតិភពចុះបើសិនជាមានឋានសួគ៌ឋាននរកមែនចុះហេតុអ្វីបានជាឧបាសិកាគុណហៀងស្លាប់ទៅប្រមាណខែមុនហ្នឹងមិនក៏មិនមកប្រាប់គាត់ឲ្យដឹងផងឥឡូវគាត់ឆ្ងល់ឥឡូវនេះឥឡូវគាត់ឆ្ងល់ថាអញ្ចឹងហើយថាចុះមានសុគតិភពមានទុគតិភពហើយចុះមិនក៏ម៉ែគាត់នឹងព្រមមកប្រាប់គាត់ឲ្យដឹងផងថាឥឡូវអញនៅតណែឥឡូវនៅតណោអញ្ចឹងឥឡូវហ្នឹងហើយអញ្ចឹងថាគាត់សម្រិតនេះណែសូមអនុមោទនាសាធុបានអីចឹងមិនតន់ឆ្លើយចឹងសាធុណែសាធុរឿងអីចាញាតិញោមឆ្លើយមួយមើលហ្នឹងញាតិញោមធ្លាប់លើពាក្យថាចែកឋាននេះហ្នឹងបើដំណើរក្នុងលោកនេះក្រាន់តែឆ្លងប្រទេសមួយទៅប្រទេសមួយគេហៅឆែកចែកឋាននេះអត់ទេហ្នឹងអញ្ចឹងបើងាយមកនោះគេមិនហៅតែចែកឋានទេមែនទេហើយបើចេះតែទៅមកវិញអញ្ញាអញ្ញៃងាប់ហ្មងដឹងអាណាប្រពន្ធបោះពីណាទេអញ្ចឹងបានជាអ្នកដែលអាចត្រូវរលឹកជាតិដឹងបានគឺត្រូវតែជាអ្នកមានគុណធម៌អញ្ចឹងឯងក្នុងសាសនានេះណាណាអ្នកដែលមានឈានអ្នកណាមានឈានមានពពេនិវាសានុសតិញាណអញ្ចឹងនឹងលះនៅអាការចណែនលះនៅកាមរាគៈលះនៅការជាប់ជាពាក់អញ្ចឹងដឹងក៏ដឹងទៅមិនដឹងក៏បានដឹងក៏បានឃើញទេថាឧទាហរណ៍ទីហោណាបើចេះតែនឹកឃើញទៅងាប់ហើយចាំហើយមកប្រាប់គ្នាមកងាប់ហើយមិនដឹងពីណាប្តីពីណាប្រពន្ធពីណាវាសុភៈជាប៉ិនគ្នាងាប់តែហ្មងមែនទេណាពីព្រោះព្រះអង្គសម្ដែងហើយថាក្នុងម្នាក់គ្មានអ្នកណាម្នាក់ដែលមិនធ្លាប់ជាប្រពន្ធយើងគ្មានញាតិញោមសោះធ្លាប់ប្រពន្ធថ្មទាំងអស់នេះឯងណាហើយគ្មានអ្នកណាមិនធ្លាប់ជាម្ដាយគ្មានអ្នកណាមិនធ្លាប់ជាកូនគ្មានអ្នកណាមិនធ្លាប់ជាប្ដីហេតុអាត្មាក៏ធ្លាប់តែធ្វើប្រពន្ធគេគ្រប់តែគ្នាអញ្ចឹងហ្នឹងព្រះអង្គសម្ដែងមិនមែនអាត្មាជាថាទេណាមិនបាច់មកតាមអាត្មាទេហើយៗយើងនោះពីមុនមកហ្នឹងហ่ะប៉ុន្តែសង្សារវត្តណាព្រះអង្គសម្ដែងអញ្ចឹងថាបើយើងទៅរើសចាប់មនុស្សម្នាក់ណាទៅចាប់មនុស្សម្នាក់មកថាតើនរណាធ្លាប់ជាម្ដាយយើងឬអត់យកមេឈើក្នុងផែនដីនេះមកកាច់មកចំអាមនឹងយកមកតម្រៀបទៅប្រមាណរាប់ទៅវាប្រមាណកោតលៀនថានៅនឹងធ្លាប់ជាម្ដាយយើងហើយធ្លាប់ជាម្ដាយយើងទីនោះវាច្រើនដងណាច្រើនជាងនឹងទៅទៀតនឹងជាការវិលវល់នៃវដ្តដាក់របស់ជីវិតនេះវិលអញ្ចឹងហើយអ្នកដែលអាចដឹងជាតិបានមួយនឹងគឺដោយសារវាសញ្ញាចងចាំខ្លាំងមុនពេលស្លាប់ទេតែឲ្យដឹងច្រើនហ្មងអត់ទេអ្នកដែលដឹងច្រើនមិនមានទីកំណត់ទល់តែអ្នកនឹងឈប់ជាប់ជំពាក់បានធម្មជាតិនឹងអនុញ្ញាតឲ្យបុគ្គលនឹងដឹងឃើញទេដូចជាអ្នកបានឈានអញ្ចឹងអ្នកនឹងត្រូវកំចាត់បង់នៅកាមរាគៈកាមឆន្ទៈឃើញទេកាមឆន្ទៈព្យាបាទៈអីអីហ្នឹងអានឹងសកត់បានហើយបានញាណនឹងវាភ្លឺឃើញទេអកិលេសនឹងវាក្រាបទៅទើបញាណនឹងវាភ្លឺឡើងដូចទឹកអញ្ចឹង
ទឹកបើកាលណាទឹកនឹងវាទៅល្អទឹកមិនអនុញ្ញាតឲ្យយើងមើលឃើញបាតទេឃើញទេបើទឹកនៅល្អទឹកមិនអនុញ្ញាតឲ្យយើងមើលឃើញបាតទេទល់តែទឹកនឹងថ្លាស្អាតកកនឹងធ្លាក់ចុះទៅក្រោមទៅបអនុញ្ញាតឲ្យយើងមើលឃើញបានហើយបើថានៅកន្លែងចុកដូចតែយើងនឹងមើលមិនឃើញទេពីព្រោះតែឃើញទៅវារញ៉ៃហើយរញ៉ៃណាស់យល់អត់ហ្នឹងឯងអញ្ចឹងដោយព្រះអង្គគ្រូសួនសរីលោកលើកមកអំបញ្ញមិញអញ្ចឹងថាការដឹងព្រះអង្គដឹងតាំងពីព្រះអង្គទៅតែត្រាស់ដឹងម្លេះក៏ប៉ុន្តែបើមិនតាន់មានសាក់សីទេព្រះអង្គមិនសំដែងខ្លាចគេអត់ជឿព្រះអង្គវាបាបយល់ទេហ្នឹងឯងទាល់តែព្រះមោគលានព្រះសរីបុត្រព្រះអរហន្តតីច្រើនទៀតដែលជាអ្នកមានចិត្តថ្លាហ្នឹងដែលស្រិតកកចេញពីចិត្តអស់ហ្នឹងមានពលឺញៀនឡើងដឹងដូចព្រះអង្គដែរបានព្រះអង្គសំដែងរឿងហ្នឹងនឹងអញ្ចឹងអាហ្នឹងម្យ៉ាងហើយរឿងចង់ដឹងថាតើបន្ទាប់ពីស្លាប់ហ្នឹងមានឬមិនមានណាស្មាបានសរសេរសភើមួយដែរថាតើជាតិក្រោយមានឬទេមិនដឹងតែញាតិញោមបានអានខ្លះអត់ណាហ្នឹងអត់បានទេវាសំមុខតើអត់អញ្ចឹងហើយហ្នឹងហើយវាឆ្ងាយពីគ្នាពេកហ្នឹងហ្នឹងហើយហើយក្នុងនឹងបាននិយាយយ៉ាងច្រើនណាប៉ុន្តែញាតិញោមញាតិញោមដើម្បីយល់រឿងមួយដែលនៅឆ្ងាយគឺគេត្រូវយល់រឿងមួយដែលនៅចិត្តឧទាហរណ៍មនុស្សម្នាក់នៅពេលដែលគេចេះរឿងគ្រឿងអេឡិចត្រូនិករឿងប្រតិកម្មធម្មជាតិគេរៀនចេះមែនទែនទៅណាគេអត់ឆ្ងល់ថាតើយន្តហោះមិនបានវាហោះកើតណាគេលែងឆ្ងល់ថាហេតុអ្វីបានទូរស័ព្ទនិយាយនៅឯនេះឬដល់អាមេរិកកាំងគេឈប់ឆ្ងល់រឿងហ្នឹងឯងពីព្រោះគេមកយល់អញ្ចិតចិត្តនេះពិសោធន៍របស់មួយវាចរន្តពាក់ព័ន្ធដល់របស់មួយវាមានធម៌ពលញ៉ាំងរបស់មួយទៀតឲ្យកើតកាលណាគេយល់ពិសោធន៍គេអត់បាច់មើលទៅឆ្ងាយគេមើលឲ្យរបស់គេគេឆឹកមើលដូចយើងអត់ចេះភ្លើងដល់ដាច់ភ្លើងដឹងទៅមើលឯណាណាដូចមញេខូចអីអញ្ចឹងចង់រកកន្លែងខូចមិនដឹងទៅរយណារកសំឡេងក៏មិនដឹងរយណាដល់ជាងគេគេយកទៅឆ្កាជីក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 ជីងាវងាវងាវជីងវិញឃើញទេវាមានតែកន្លែងជីងរបស់វាអញ្ចឹងនៅពេលដែលវាឈប់លឺជាងការគេមិនបាច់ទៅមើលកន្លែងអូបឡរទេណាមិនបាច់ទៅមើលកន្លែងអូបឡរគេមកមើលអាកន្លែងចរន្តភ្លើងវានៅខាងដើមនេះណានៅអ៊ីសេទៅស្អីស្អីវានេះណាយ៉ាងណាមិញមានពិខមអង្គសាកសួរព្រះអង្គអញ្ចឹងថាតើលោកនេះនឹងវានៅឯណាវាមានកំណត់ត្រឹមណាទីបញ្ចប់ទៅដល់ណាព្រះអង្គលោកអត់ឆ្លើយពីព្រោះថាមនុស្សមិនអាចមើលឃើញរបស់ដែលនៅឆ្ងាយមុនពេលដែលមើលរបស់នៅចិត្តទេអញ្ចឹងបានគេពិសោធន៍ភ្នែកឃើញណាពិសោធន៍របស់មើលគេមិនពិសោធន៍ពីឆ្ងាយមកមុនទេគេទៅបរិយពីចិត្តទៅមុនឃើញណាថ្ងៃក្រោយគេមានកម្រិតនៃការបរិជរបស់គេគេធ្វើអាចធ្វើកៅឆ្លងមើលកាន់តែឆ្ងាយឡើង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 យល់ទេតែបើមិនតន់រស់អាមើលឃើញចិត្តឃើញទៅរស់ពីឆ្ងាយមកមុនរស់មិនឃើញទេយ៉ាងណាមិញជីវិតនេះក្រោយពេលស្លាប់មានអ្វីកើតឡើងមនុស្សដែលស្គាល់ជីវិតពិតនៅពេលបច្ចុប្បន្នក៏មិនឆ្ងល់អ្វីក្រោយពីពេលស្លាប់ដែរព្រះអរិយបុគ្គលញាតិញោមមិនមែនសុទ្ធតែជាអ្នកមានចក្ខុទិព្វទេប៉ុន្តែនៅពេលដែលលោកមានបញ្ញាឃើញច្បាស់នូវសច្ចធម៌ក្នុងជីវិតបច្ចុប្បន្នរបស់លោកគឺ
លោកក៏លែងឆ្ងល់ថាតើក្រោយពេលស្លាប់យ៉ាងម៉េចលោកអត់ឆ្ងល់ទេបានជាលោកមិនឆ្ងល់មកពីលោកយល់ពីជីវិតពិតថាតើជីវិតនឹងមានអ្វីជាបច្ច័យហើយវាប្រព្រឹត្តទៅយ៉ាងណាតើបគ្រប់គ្នានឹងមិនត្រូវយកភ្នែកយកត្រចៀកទៅដឹងរឿងរបស់ជីវិតទេព្រះសម្មាសម្ពុទ្ធបានរកផ្លូវមួយគឺវិបស្សនាវិជ្ជាអញ្ចឹងក្នុងការពន្យល់ចេះតែពន្យល់ហើយក៏ប៉ុន្តែអាស្រ័យទៅលើយើងត្រូវតែប្រតិបត្តិនៅមាគ៌ារបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងណាពីព្រោះលោកដតីមិនមែនយើងជាអ្នកដឹងឯណាព្រះអង្គទៅជាអ្នកដឹងប៉ុន្តែវិធីដែលព្រះអង្គដឹងដោយវិធីណាគឺដឹងដោយវិបស្សនាវិជ្ជាឃើញទេអញ្ចឹងដរាបណាយើងមិនតន់ចម្រើននៅវិបស្សនាវិជ្ជាសួរថាយើងយល់បានទេអត់ទេអត់ទេនិយាយគ្រាន់តែប្រៀបធៀបចុះប្រៀបធៀបឡើងប្រៀបធៀបចុះប្រៀបធៀបឡើងប៉ុន្តែយើងនៅក្នុងទេសបៃដដែលទីហោថាយើងនៅក្នុងបន្ទប់អីមួយអញ្ចឹងគេប្រាប់ថានោះខាងក្រៅនោះមាននេះមាននោះហើយយើងចេះសួរថាមានអីខ្លះអូមានទរេនមានសាវម៉ៅប៉ុន្តែមិនអត់ឃើញទេទោះបីជាយើងព្រមជឿក៏ជឿទាំងខ្ជិលសួរទៀតណាគឺថាជឿសិនណាដល់មានអ្នកណាមួយថាមានស្អីវាកុហកហ្នឹងចាប់ដើមរេទៀតចុះប្រសិនបើយើងបានបើកបងអួចមើលឃើញតែខ្លួនឯងឃើញថាទរេនមែនស្វាយមែនដល់តែគេកុហកថាគ្មានទេវាកុហកទេជឿទេជឿអ្នកថាហ្នឹងឯងអត់ជឿទេនឹងអញ្ចឹងបាទដូច្នេះនៅក្នុងរឿងនេះប្របាទបាយាសិកសួរកុមារកាសបៈថាមិនបានជាលោកម្ចាស់ថាមានទេវតាមាននរកណានាមកប្រាប់ណាគេសួរអញ្ចឹងមិនមែនទើបយើងសួរទេគេសួរយូរណាស់ហើយអញ្ចឹងបាននៅក្នុងសភៅហ្នឹងស្មានលើកមកទាំងអស់ហើយញាតិញោមមិនបានមើលសមមុខហើយហ្នឹងហើយហើយបើមិនបានមើលសភៅហ្នឹងទេអាចបើកមើលបត្រៃបិដកលេខ17បាយាសិករាជញ្ញសូត្រហ្នឹងក៏មានកាន់ថាវាមិនមានបញ្យលអីបន្ថែមអញ្ចឹងណាណានៅក្នុងហ្នឹងប៉ុន្តែយ៉ាងណាក៏ដោយគ្រាន់តែយើងអាចយល់ដោយឧទាហរណ៍ណានៅតែអាចយល់ដោយឧទាហរណ៍ព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធមានឈ្មោះមួយដែលព្រះអង្គសម្ដែងថាសន្តិដ្ឋិកោណាជាធម៌គឺព្រះអរិយបុគ្គលដឹងពិតឃើញពិតដោយបច្ចវេកណញ្ញាណគឺថានឹងបានស្ដាប់ដឹងជឿបុគ្គលដទៃក៏ទេទាល់តែចូលដល់កន្លែងហ្នឹងទើបមានន័យថាយើងចូលដល់ថ្លើមប្រមាថបេះដូងរបស់ពុទ្ធសាសនាការចូលព្រះពុទ្ធសាសនាមិនមែនការមកវត្តទេការដើរចូលវត្តក្រន្តកោក៏វាដើរចូលកើតដែរយល់ទេណាការចូលព្រះពុទ្ធសាសនាគឺចូលទៅដល់ធម៌និងវិន័យរបស់ព្រះសម្មាសម្ពុទ្ធនឹងអញ្ចឹងមិនមែនតែឧបាសកសួរហ្នឹងល្អអាត្មាថាល្អល្អគឺវាគាត់បង្ហាញពីភាពពិតរបស់គាត់ណាយើងអ្នកមិនសួរនោះក៏វានៅតែអញ្ចឹងដែរជឿប្រកាសសួរតាជួនកាលហ៎មែនទេពីព្រោះយើងវាមិនតាន់មានញៀនអីដើម្បីឃើញណាប៉ុន្តែការនិយាយយ៉ាងនេះខ្ញុំប្រកាសអាត្មាភាពមិនមែនចង់បានន័យថាឲ្យញាតិញោមចម្រើនញៀនឲ្យមានចក្ខុទិព្វទាំងអស់គ្នាមិនបាច់ទេមិនបាច់ទេមានវិធីសាស្ត្រដែលអាចដឹងបានគឺក្នុងការសិក្សាអំពីជីវិតពិតនឹងឯងណាអំពីជីវិតពិតនឹងឯងសូម្បីតែអ្នកស្ដាប់ធម៌សម័យព្រះក៏មានការយល់ច្រឡំដែរ
ដូចជាបុតរបស់នាយព្រានសំណាញ់ម្នាក់លោកស្ដាប់ទៅលោកយល់ថារូបវេទនាសញ្ញាសង្ខារបែកធ្លាយរលត់ឆឹងនៅមានវិញ្ញាណមួយទៀតស្ទុះទៅអន្តលទៅកើតទៀតនៅក្នុងភពថ្មីអីលោកថាលោកយល់ត្រូវស្ដាប់ធម៌លោកថាយល់លោកយល់ត្រូវនេះឯងមកពីមិនមានវិបស្សនាវិជ្ជាឃើញទេយល់តាមការស្ដាប់បញ្ញាស្នាក់ការស្ដាប់ហើយក៏ត្រេះរិះកាត់តម្រុយយកដោយខ្លួនឯងលោកថាលោកយល់ត្រូវថារូបបែកធ្លាយវេទនាបែកធ្លាយសញ្ញាបែកធ្លាយព្រោះមនុស្សកើតមកវាអត់ចាំមកដល់វាអត់ចាំអីអាហ្នឹងមកពីវាបែកប៉ុន្តែវាអាចមកកើតទៀតដោយសារមានវិញ្ញាណមកកើតទៀតលោកយល់អញ្ចឹងហើយលោកថាលោកយល់ត្រូវហ៎ពិខោទាំងឡាយហាមថាអ្នកកុំនិយាយអញ្ចឹងពពុទ្ធអត់ដែលសំដែងអញ្ចឹងទេព្រះអង្គគ្រាន់តែសំដែងថាធัวទាំងឡាយកើតមានព្រោះមានបច្ច័យណាហាមមិនស្ដាប់ទេកុំមកហាមកណាកណាស្ដាប់ច្បាស់ណាព្រះអង្គហៅមកសួរថាអ្នកឯងយល់អញ្ចឹងមែនណាកណាព្រះអង្គចេះពីណាថាស្ដាប់ធัวក្នុងសំណាក់ព្រះអង្គចេះអញ្ចឹងព្រះអង្គថាអើយណែមោខៈបរោះមោខៈបរោះមានន័យថាបរោះនោះតទេចេះថ្មងតតេឡត់មកស្ដាប់ធัวព្រះអង្គអត់យល់អីសោះមិនបានជាអ្នកឯងមូលបង្កាច់ដីការរបស់តថាគតអ្នកណាដែលយល់ថាមានពលឹងមានវិញ្ញាណទៅកើតទៀតមានន័យថាមូលបង្កាច់ព្រះសម្មាសម្ពុទ្ធហើយនឹងក្នុងបេដកលេខ22ទំព័រ150ញាតិញោមបើកមើលណាព្រះអង្គសម្ដែងក្រែងតថាគតសម្ដែងថាធัวទាំងឡាយកើតមានព្រោះមានបច្ច័យមិនដូច្នោះឬណាដោយគ្នានឹងរបស់វត្ថុធាតុដូចជាភ្លើងភ្លើងណាដែលវិឆេះនឹងអញ្ចឹងច្បើងគេហៅថាភ្លើងចំបាទភ្លើងណាដែលឆេះនឹងអាចកោគេហៅភ្លើងអាចកោភ្លើងណាឆេះនឹងជាគៀងគេហៅភ្លើងចំគៀងភ្លើងណាដែលឆេះនឹងអស់ហៅថាភ្លើងអស់ប៉ុន្តែភ្លើងហ្នឹងប្រសិនបើវាមិនតាន់ដល់ពេលឆេះទេសួរថាតើភ្លើងនៅទីណាភ្លើងអត់មាននៅទីណាទេភ្លើងអត់មាននៅទីណាទេឧទាហរណ៍ថាយើងយកវត្ថុធាតុពីរឈើដែលស្ងួតពីរយកមកគួតគ្នាមុនពេលដែលយើងដាក់ប៉ះគ្នាវាអត់តាន់ក្តៅទេដល់ពេលយើងគួតគ្នាខ្លាំងទៅខ្លាំងទៅខ្លាំងទៅចេញភ្លើងសួរថាមុនពេលដែលចេញភ្លើងតើភ្លើងនៅទីណាថាភ្លើងអត់មានទីណាទេភ្លើងអត់មាននៅទីណាទេទល់តែវាដល់ព្រមដោយបច្ច័យវាប៉ះគ្នាក៏វាកើតឡើងយ៉ាងណាមិញវិញ្ញាណក៏ដូចគ្នាវិញ្ញាណជាតិចាស់មិនដែលស្ទុះទៅកើតវិញ្ញាណជាតិថ្មីទេនិយាយអញ្ចឹងសិក្សាតិចថាអាត្មាលប់ទៀតចុះបើវិញ្ញាណចាស់វាមិនទៅកើតជាថ្មីធ្វើបុណ្យឧទ្ទិសឲ្យអ្នកស្លាប់ធ្វើអីនេះជាបញ្ហានេះជាកម្រិតនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធទល់តែការសិក្សានៅបរមត្ថធម៌យល់ទេណាអញ្ចឹងមិនលេងលេងទេមិនលេងលេងទេមិនមែនលេងលេងឡើយយល់អត់បើធัวនឹងជារឿងលេងលេងគិតលេងលេងយល់ពពុទ្ធមានអីអស់ចាវាទល់តែជាបុគ្គលដែលត្រាស់ដឹងនៅធัวដែលគេគិតមិនឃើញហ្នឹងណាបានទៅជាបុគ្គលអស់ចាយល់ទេបើយល់ឲ្យបានអីចឹងគ្មានទៅទៀតអីទេមានសំណួរមួយទៀតសួរថាមហាកុសលទាំង8ដែលកើតមកក្នុងចិត្តតើនាំចិត្តយ៉ាងណាខ្លះក្នុងការធ្វើទានសិលភាវនាទៅហៅថាមហាកុសលតាមពិតវាមិននាំចិត្តទេវាជាចិត្តនឹងតែម្ដងណាតួមហាកុសលហ្នឹងណាមហាកុសលចិត្តហ្នឹងវាជាចិត្តហ្នឹងហើយណាវាទៅនាំចិត្តអីទៀតគឺវាជាមហាកុសលចិត្តហ្នឹងហើយ
វាអាចនំកាយវាចាឲ្យធ្វើទៀនធ្វើសិលឬក៏ចម្រើនភាវនាវាជាចិត្តហ្នឹងហើយវាអត់មានទៅនំចិត្តណាទៀតទេតែវាជាបច្ច័យដល់ចិត្តគ្នានឹងគ្នាតតដោយអំណាចឧបនិស្សយបច្ច័យក្តីដោយបកតោឧបនិស្សយបច្ច័យក្តីណានៅក្នុងកុសលហ្នឹងអញ្ចឹងដូចសំណួរសួរថាយ៉ាងណាទៅហៅថាមហាកុសលអីដល់សួរអញ្ចឹងឆ្លើយមិនមហាកុសលកុសលវាធំហ៎មហាហ្នឹងប្រែថាធំហ៎វាសម្រេចឲ្យកើតជាកុសលធំដែលវាជាកុសលជាធំទៅបានហ្នឹងគឺថាវាអាចញ៉ាំងនៅកុសលចេតនាផ្សេងផ្សេងទៀតឲ្យកើតឡើងតាមផ្លូវកាយនិងផ្លូវវាវាចាគូកុសលវាមានមហាកុសលមហាកតកុសលនិងលោកុត្តរៈក៏កុសលណាជាមហាហើយសិតមហាបើមិនមហាទេបហាបាបអត់បានទេណាដែលថាជាមហាកុសលមកវាធំវាមានកម្លាំងដើម្បីប្រហារបាបអកុសលណាបើសិនវាមិនមែនជាកុសលទេបើសិនវាមិនមានតួនាទីសម្រាប់អកុសលទេវាមិនឈ្មោះថាមហាកុសលទេហើយដែលដឹកនាំយ៉ាងណាឲ្យធ្វើទៀននោះវាមានហេតុច្រើនយ៉ាងណាប៉ុន្តែនៅក្នុងនោះលោកនិយាយអំពីអធិបតបច្ច័យឬក៏អធិបតីធួដែលជាអធិបតីនៅក្នុងមហាកុសលហ្នឹងណាមហាកុសលហ្នឹងចេះញាតិញោមវាបែងចែកទៅតាមបញ្ញកិរិយាវត្ថុទៅតាមទ្វាទៅអាហ្នឹងដែលយើងរៀនអភិធម្មទៅបានយើងមានរឿងនិយាយច្រើនប៉ុន្តែសួរអញ្ចឹងថាមិនដឹងនិយាយអីមុនណាមិនដឹងញាតិញោមហ្នឹងវាកម្រិតថ្នាក់ទីប្រមាណហើយណាដឹងនិយាយយ៉ាងម៉េចវាយល់ហើយនិយាយពីកុសលហ្នឹងវាមានចេតសិកសម្បយុទ្ធយ៉ាងម៉េចធ្វើកិច្ចយ៉ាងម៉េចមិនដឹងថានិយាយពីណាទៅមុនទេឥឡូវនិយាយក្រាន់តែក្នុងន័យរួមថាពាក្យថាមហាកុសលហ្នឹងគឺសំដៅដល់ចិត្តអញ្ចឹងណាណាបើនិយាយទាំងអស់គឺចិត្តនិងចេតសិកដែលសម្បយុទ្ធគ្នាហ្នឹងហើយនិយាយជំនួសពាក្យថាបុណ្យអញ្ចឹងយើងហៅថាបុណ្យក៏បានហៅថាមហាកុសលក៏បានដែរអញ្ចឹងញាតិញោមថាឯងធ្លាប់ឮតែទៅធ្វើបុណ្យឥឡូវលោកថាមហាកុសលចេញពីណាមកទៀតហើយថាមហាកុសលហ្នឹងនៅពេលដែលគេវេកញែកនៅក្នុងពាក្យថាបុណ្យហ្នឹងជាស្អីថាបុណ្យហ្នឹងគ្មានអ្វីក្រៅពីមហាកុសលចិត្តដែលកើតឡើងអញ្ចឹងណាអញ្ចឹងណាឈប់អឺហើយតែខានសួរទៅភ្លេចណោះណាអញ្ចឹងមហាកុសលហ្នឹងញាតិញោមកុំឆ្ងល់កុំឆ្ងល់ទៀតអីថាមហាកុសលនោះគឺបន់ណាឥឡូវស្មាសួរស្អីមហាកុសលបន់ស្អីគេមហាកុសលបន់ហ្នឹងវាកើតនៅឯណាចិត្តហ្នឹងឯងហ្នឹងឯងចេះហ្នឹងគេចេះហ៎អញ្ចឹងពាក្យថាមហាកុសលនោះគឺបន់មហាកុសលនោះគឺបន់ហ្នឹងឯងមហាកុសលនោះគឺបន់ហ្នឹងឲ្យចេះចឹងទៅហ្នឹងឯងចេះហ៎ចុះបន់ស្អីបន់នោះគឺមហាកុសលយល់ទេហ្នឹងហើយប៉ុន្តែបន់ជាពាក្យរួមអ្វីក៏ដោយឲ្យតែធ្វើល្អទៅផ្លូវកាយផ្លូវវិជ្ជាផ្លូវចិត្តនឹងហៅថាបន់ហ្នឹងឯងនិយាយរួមណានិយាយរួមល្អណាប៉ុន្តែបើគេចែកថាតើបន់ហ្នឹងវាមានកម្រិតយ៉ាងណាអញ្ចឹងក៏ចែកទៅតាមចិត្តហៅថាមហាកុសលហ្នឹងមានដួងទី1ទី2ទី3គឺចែកបុណ្យនឹងឯងគឺបុណ្យល្អបុណ្យសូវល្អបុណ្យដែលកើតតែគេប្របួលបុណ្យដែលគេប្របួលប៉ិនហៅតែបុណ្យតតេអញ្ចឹងវាមិនកើតអញ្ចឹងដល់ចែកជាតាមចិត្តជាមហាកុសលទី1ទី2អញ្ចឹងទៅមានឈ្មោះហៅណានៅក្នុង
នៅក្នុងការសិក្សាឲ្យដឹងហ្នឹងហើយហើយហើយម៉េចបានហៅថាកុសលថាមកពីហៅកុសលមកពីជាធម្មជាតិវាកម្ចាត់បាបអញ្ចឹងណាឥឡូវបើគេសួរថាម៉េចបានហៅថាកុសលដែលហៅថាកុសលមកពីវាមានតួនាទីកម្ចាត់បាបម៉េចបានហៅថាកុសលពីព្រោះកុសលមានកិច្ចកម្ចាត់បាបមិនក៏អត់ចេះចឹងកន្លែងហ្នឹងហ្នឹងហើយតើកុសលមានតួនាទីធ្វើអីឥឡូវសួរមកទៀតកុសលមានតួនាទីធ្វើអីហ្នឹងហើយលះបង់បាបបានទេបានហ្នឹងហើយអញ្ចឹងកុសលមានតួនាទីកម្ចាត់បាបអញ្ចឹងញាតិញោមចង់ដឹងថាបុណ្យញាតិញោមច្រើនឬក៏បុណ្យញាតិញោមតិចអីចង់ដឹងអីនៅពេលដែលញាតិញោមស្ដាប់ធម៌យូរទៅកាយទៅកាយទៅអានឹងបុណ្យច្រើនទេស្ដាប់ធម៌យូរទៅកាយទៅកាយទៅបែបអីខឹងទៅខឹងទៅងัวទៅងัวទៅអានឹងនិយាយមិនបានអានឹងបុណ្យច្រើនឯបុណ្យតិចហ្នឹងហើយបាបនឹងវាចម្រើនមានអ្នកមាននេះនឹងវាចម្រើនអញចាស់ហើយអញនេះជាចាស់ជាចោះអញ្ចឹងញាតិញោមអាចសម្គាល់បានដោយលោកគ្រូពេទ្យដឹងថាថ្នាំដែលពូកែគឺថ្នាំណាដែលអាចកម្ចាត់មេរោគបាននឹងបានគេហៅថាថ្នាំស័ក្តិសិទ្ធថ្នាំនឹងទិញថ្លៃប៉ុណ្ណាទៅដល់បណ្ដាអត់ជាគេហៅថ្នាំអនហើយមែនឬមែនមែនហ្នឹងថ្នាំនឹងចង់ចេញអាមេរិកកាំងក៏ដល់ចង់ចេញពីប្រអិនមកក៏ដល់ប្រសិនបើថ្នាំនឹងមិនបានព្យាបាលរោគអីជាទេថ្នាំនោះគឺថ្នាំអនគេមិនលេបទៀតទេតែថ្នាំណាក៏ដោយធ្វើពីអាចកដោក៏ដោយឲ្យតែជាបារោបានថ្នាំហ្នឹងគឺជាថ្នាំស័ក្តិសិទ្ធយ៉ាងណាមិញប៉ុនមិនរើសទ្រង់ទ្រីប៉ុនធំប៉ុនតូចទេឲ្យតែញាតិញោមប្រព្រឹត្តប៉ុនទៅញាតិញោមកាន់តែល្អផ្លូវចិត្តឡើងល្អឡើងល្អឡើងការប្រកាន់ការចិនណែនការសម្បាក់ចិត្តការទូលមនោកាន់តែស្បាយទៅស្បាយទៅស្បាយទៅស្ដាប់ធម៌ចម្រើនបញ្ញាទៅចិត្តនឹងកាន់ស្លាស់ទៅស្លាស់ទៅការកត់ទុកខ្វាយខ្វល់ឡើងសូវមានអានឹងមានន័យថាប៉ុនចំរើបើស្ដាប់យូរទៅមុខជូរទៅមុខជូរទៅសម្បាក់ចិត្តណាស់អញស្ដាប់ធម៌យល់ដែរប៉ុន្តែធ្វើមិនខើតនឹងអាមើលទៅតែអញ្ចឹងទេដូចមានឋានដែរតែលើបង្កើតអញ្ចឹងយល់អត់យល់អញ្ចឹងប៉ុនច្រើនឬប៉ុនតិចមិនមែនលោកគ្រូណាថាទេណាបើយើងទុកឲ្យលោកគ្រូណាថាប៉ុនខ្ញុំច្រើនឯតិចលោកគ្រូខ្ញុំធ្វើប៉ុណ្ណឹងញាតិញោមនៅតែចាញ់បោកគេមួយជីវិតបើជួបលោកគ្រូចិត្តល្អក៏គាត់ប្រាប់ឲ្យល្អទៅបើលោកគ្រូខ្លះគាត់ចិត្តមិនសូវល្អបូមយកលុយញាតិញោមដល់អស់មែនដែរពីព្រោះប៉ុនមិនមែនអ្នកណាអ្នកប្រាប់យើងបានទេអ្នកសំដែងធួរអ្នកដឹកនាំគ្រាន់តែប្រាប់អំពីអ្វីដែលជាប៉ុនជាបាបអ្នកធ្វើពិតប្រាកដគឺញាតិញោមពុទ្ធបរិពុទ្ធបរិស័ទញាតិញោមដែលមានខ្លួនឯងជាទីពឹងមិនមែនពឹងលោកគ្រូនេះលោកគ្រូនោះទេយើងអាចពឹងលោកគ្រូនេះលោកគ្រូនោះដោយគ្រាន់តែថាយើងអត់ចេះយើងស្ដាប់ទេពឹងតែប៉ុណ្្នឹងដូចពឹងប្រពុតក៏ដោយពឹងព្រះសម្មាសម្ពុទ្ធគឺពឹងត្រឹមព្រំដែនគឺសុំឲ្យព្រះអង្គជួយប្រាប់ផ្លូវដល់យើងប្រាប់ឲ្យព្រះអង្គប្រណិពានចុះយើងអ្នកដើរដោយខ្លួនឯងយល់ទេយល់ថាម៉េចហ្នឹងហើយអញ្ចឹងញាតិញោមស្ដាប់ធម៌កុំស្ដាប់យោតេបុណ្យណាប្រពៃណីដែលស្ដាប់ធម៌យោបុណ្យហ្នឹងគួរផ្អាកគឺស្ដាប់យោចេះ
ទៅបុណ្យញាតិញោមចម្រើនពិតពីព្រោះបុណ្យមិនមែនកើតតែពេលស្ដាប់ធម៌ទេបើញាតិញោមយល់ពាក្យថាបុណ្យញាតិញោមអាចធ្វើគ្រប់ទីកន្លែងនៅផ្ទះនៅជាមួយកូនចៅធ្វើចិត្តយ៉ាងណាជាមួយកូនចៅត្រូវប្រតិបត្តិយ៉ាងម៉េចនោះគឺជាបុណ្យប្រចាំជីវិតមិនមែនបុណ្យកើតតែពេលស្ដាប់ធម៌ទេយល់ទេយល់ទេយល់ហ្នឹងហើយពងស្ដាប់ធម៌ចុះទៅវិញបាត់ស្បែកជើងជេរម្នាយអ្នកយកបុណ្យឬបាបអញ្ចឹងការដែលសន្សំបុណ្យរឿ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 យមិនមែនតែពេលធ្វើពិធីបុណ្យទេគឺគ្រប់គ្រាគ្រប់ពេលវេលាពីព្រោះអ្នកស្លាប់ដែលអត់បុណ្យគឺមិនល្អទេអញ្ចឹងបុណ្យដែលគួរចម្រើនកុសលដែលគួរចម្រើនមិនមែនតែពេលធ្វើមិនមែនតែពេលណាមួយដែលយើងតាំងចិត្តធ្វើទេគ្រប់ពេលគ្រប់គ្រាអញ្ចឹងបានជាការរលឹកចំពោះកុសលធម៌ដែលទៅជាអាចិន្តកម្មនោះគឺរឿយរឿយក្នុងជីវិតពីព្រោះมันមិនមែនស្លាប់តែពេលយើងត្រៀមស្លាប់ទេដើរតាមផ្លូវស្លាប់អត់ក៏អាចស្លាប់ដែរណាអ្នកដើរធ្វើចរាចរណ៍ក៏អាចស្លាប់ដែរប្រសិនបើយើងចេះតែបណ្ដាច់បណ្ដោយចិត្តនឹងឲ្យខឹងទៅអីអីទៅពេលហ្នឹងចុះបើវិញមកជារិច្ចមកឆក់ពេលហ្នឹងទៅអត់បន់សោះរបៀបដូចយើងចុះពីផ្ទះទ្រព្យសម្បត្តិមានប៉ុន្តែបើយើងចុះទៅណាឆ្ងាយយើងអត់បានយកទៅតាមយើងបានអីចាយអត់បានអត់អត់មិនថាអត់ទេដូចញាតិញោមអញ្ចឹងបើយើងធ្វើបុណ្យឲ្យបុណ្យកើតតែពេលធ្វើអាពេលធម្មតាមិនប្រំរលឹកមិនព្រមសង្កត់ចិត្តមិនព្រមពិចារណានៅពេលដែលជួបរឿងហេតុការណ៍ពេលឮពេលឃើញពេលដឹងខ្លឹមដឹងរសគ្រប់គ្រាគ្រប់ពេលវេលាមិនសិក្សាសាលា6នេះតាមផ្លូវភ្នែកផ្លូវតិចផ្លូវច្បាស់ផ្លូវអណ្ដាតផ្លូវកាយគណៈឮគណៈឃើញនឹងមិនបានមានសតិស្មារតីក្នុងការដឹងការឮនឹងទេយើងបណ្ដាច់បណ្ដោយនៅពេលនោះបុណ្យយើងដែលធ្វើហើយអត់បាត់ទេប៉ុន្តែវាកប់បុណ្យវាកប់យកទៅអត់បានដូចគ្នានឹងនាងនាងអីនាងនាងមល្លិកាញាតិញោមនាងនឹងធ្វើបុណ្យច្រើនណាស់មល្លិកាធ្វើបុណ្យច្រើនណាស់ប៉ុន្តែដល់ពេលនាងចិត្តស្លាប់នាងអត់បានរលឹកបុណ្យទេឃើញទេទៅរលឹកអំពើអាក្រក់ដែលខ្លួនបានធ្វើចឹងទៅស្លាប់ព្រឹកទៅនរកបណ្ដោយសួរថាបុណ្យទៅណាថាបុណ្យនឹងអត់បាត់ទេតែបុណ្យទៅជួយអត់បានដូចគ្នានឹងអាត្មាទាហោះតែយើងមានទ្រព្យពេញផ្ទះប៉ុន្តែយើងអត់យកតាមខ្លួនចឹងណាអញ្ចឹងមានហេតុការអីមកគេចាប់អីមានអីបងឲ្យគេឬថាដូចយើងមានការបានបើកបោអញ្ចឹងយើងមានប៉ុន្តែយើងភ្លេចយកតាមដល់តែភ្លេចយកតាមប៉ូលីសចាប់គេសួររកបានបើកបោថាខ្ញុំមាននៅណានៅផ្ទះគេជឿអត់គេត្រូវតែផាកអញ្ចឹងដើម្បីឲ្យបានបើកបរនឹងវាមានប្រយោជន៍ដល់យើងគឺត្រូវដាក់តាមខ្លួនយ៉ាងណាមិញបុណ្យកុសលប្រសិនបើយើងឲ្យការតែមួយផ្លេតឯចោះទៅវិញស្អីក៏ស្អីទៀតទៅបុណ្យវានៅមកដុកទៅដល់ពេលយើងត្រូវស្លាប់ត្រូវអីអត់បុណ្យអាហ្នឹងដំណើរសង្សារវដ្តយល់ទេមកលើកចឹងយល់ទេអញ្ចឹងបុណ្យដែលត្រូវធ្វើណាញាតិញោមញាតិញោមធ្វើដោយខ្លួនឯងដឹងដោយខ្លួនឯងវិធីសង្កេតថាបុណ្យចម្រើនគឺត្រង់ដែលចិត្តនឹងលែងវង្វេងចិត្តនឹងមានមេត្តាច្រើនចិត្តនឹងលែងចង្អៀតចង្អល់មិនមែនទ្រាំទេណាមែនអើយកុំតែស្ដាប់លោកអញ្ជើញឲ្យងាប់ហាមែនអញ្ចឹងឯងមែនក្នុងលក្ខណៈថាអ្នកមានបុណ្យគឺយល់កើតចេញពីការយល់ឧទាហរណ៍ដូចយើងមិនប្រកាន់ក្មេងដែលយកស្លាប់ព្រាមអ្វីក្បាលយើងទៅកូនងាចៅយើងអីចឹងណាចៅយើងអីទៅនោះវាមកតែកភ្លៀងយើងប៉ះចឹងទៅយើងសើចទៀតផងមិនបានយើងសើចដោយសារយើងថាក្មេងវាអត់ដឹងអីមែនទេការមិនប្រកាន់អញ្ចឹងណាអញ្ចឹងជាមួយអ្នកណាទៀតក៏ដោយនៅពេលដែលធ្វើអាក្រក់គឺល្ងង់អញ្ចឹងបានជានៅក្នុងទស្សនៈនៃព្រះសម្មាសម្ពុទ្ធក្នុងព្រញ្ញាណរបស់ព្រះសម្មាសម្ពុទ្ធព
្រង់បានបែងចែកសត្វលោកស្មើគ្នាមេត្តាករុណារបស់ព្រះអង្គស្មើគ្នាអញ្ចឹងការប្រោសរបស់ព្រះអង្គមិនមែនសម្រាប់នរណាម្នាក់ទេគឺសម្រាប់ទាំងអស់គ្នាជីវិតព្រះអង្គគឺដើម្បីទាំងអស់គ្នាដើម្បីញាតិដើម្បីសត្វលោកគ្មានប្រកាន់ពូជសាសន៍ទេគឺសម្រាប់អ្នកណាដែលមានឧបនិស្ស័យឧបនិស្ស័យណាអញ្ចឹងញាតិញោមពុទ្ធបរិស័ទញាតិញោមក៏មានតួនាទីរក្សាពុទ្ធសាសនាដែរណាណាហើយហើយកុំអោយគេថាម៉េចគេថាអូអាកុំទៅលោកមួយយាយយាយស្ដាប់ធัวមិនបាច់ឯញាវប៉ះញាវប៉ះញាវដល់តែគេថាអញ្ចឹងមកយើងណាយើងនឹងណាណាយើងនឹងណាគឺធ្វើឲ្យអ្នកមិនតាន់ស្ដាប់ធัวនឹងគេខ្ជិលស្ដាប់មកឃើញយាយយាយស្ដាប់ធัวនោះតែញាវញាវណែលឬក៏ស្ដាប់យូរទៅកាន់តែញាវឡើងអញ្ចឹងណាអ្នកខ្លះអូបាននៅចិត្តលោកគ្រូធំធំនឹងរឹកប៉ិនបេននោះអានគេនៅចិត្តលោកគ្រូធំអូយ៉ាប់អានឹងមាននេះវាឡើងតាមជើងខោសិតតាមុននឹងជួបលោកគ្រូជួបអញសិនណាសិតតាអញ្ចឹងមិនមែនទេនេះមិនខុសពីវេកនៅចិត្តសំសំឡោទេយល់ទេយល់ទេយល់ថាម៉េចហ្នឹងហើយតាមពិតសិក្សាធម៌មិនមែនសិក្សាដើម្បីតម្កើងអញទេគឺសិក្សាដើម្បីឲ្យអត់អញដើម្បីឲ្យបាត់អញសិក្សាដើម្បីបំប្រួនខ្លួនមិនមែនសិក្សាដើម្បីពង្រីកខ្លួនទេមានញាតិញោមខ្លះចូលវត្តយូរទៅខ្លួនធំទៅធំទៅធំទៅទើសខ្លោមទ្វារដល់ចូលលេងចោះបដោយមិនបានថាអញ្ចឹងទៅទៅគេទៅឯងទៅទៅគេទៅឯងតោះអញ្ចេះតោះចុះអញ្ឈប់ចូលវត្តហ្នឹងរឿងហ្នឹងមិនមែនមកពីវត្តហ្នឹងទេមកពីខ្លួនឯងវាធំទៅធំទៅគេមិនគោរពអញហើយអញទៅទៅអីទៀតមែនឬមែនមានចឹងដែរអង្គុយហ្នឹងសង្ស័យហ្នឹងហើយចូលយូរទៅសិក្សាគេសិក្សាដើម្បីឈប់ប្រកាន់ណាសិក្សាធัวពពុទ្ធដើម្បីឈប់ប្រកាន់ដើម្បីលះបង់ការប្រកាន់តើហើយបើសិក្សាយូរទៅប្រកាន់ទៅប្រកាន់ទៅត្រូវដឹងថាប្រតិកម្មហើយលេបថ្នាំល្អហើយក៏ប៉ុន្តែបើមិនតាមគេហៅថាប័ណ្ណបញ្ជាដុកទ័រទេគ្រោះថ្នាក់ជាងនេះអត់លេបទៀតឧទាហរណ៍ពេទ្យគេឲ្យលេបម្ដង2គ្រាប់ឯងចង់ជាឆាប់ដាក់ម្ដង10គ្រាប់មិនគ្រោះថ្នាក់ជាងនេះអត់លេបអត់អាយុខ្លីបន្តហ្នឹងយ៉ាងណាមិញសិក្សាធัวព្រះអង្គថាសិក្សាឲ្យជាប់សិក្សាឲ្យចំដូចចាប់ពស់ចឹងចាប់ត្រូវចាប់សកត់ចំក្បាលឲ្យជាប់ប្រសិនបើចាប់មិនជាប់ទេលោតែចាប់ចំកតុយឬក៏ចំខ្លួនវាប្រកបជាវាចាប់យ៉ាងណាមិញពាក្យថាស្ដាប់ធម៌សិក្សាធម៌មិនប្រកបថាល្អទាំងអស់ទេញាតិញោមមិនប្រកបថាល្អទាំងអស់ទេជួនកាលអាការចេះដឹងនឹងធ្វើឲ្យមនុស្សធ្វើបាបចឹងណាអញ្ចឹងណានឹងអត់ឆ្លើយនឹងណាតួយ៉ាងដូចពិខុម្អងនោះពិខុម្អងហ្នឹងណាការដែលលោកនៅសាមណេរលោកអត់ក្អេងក្អាងទេលោកអត់ក្អេងក្អាងដល់ពេលលោកខ្លាយជាធម្មកថាខ្លាយជាគ្រូធម្មាចារ្យដល់ពេលហ្នឹងមានសិស្សច្រើនណាពេលយូរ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 ស្រាច់ទៅលោកអញថាម៉េចក៏បានហ្នឹងណាថាស្រាច់ទៅខ្លួនឯងឈប់គោរពព្រះ
ហើយមានភិក្ខុព្រះរហន្តដតីប្រាប់លោកអវសោឯងកុំទេអញ្ចឹងណាខុសធัวទេណាខុសវិន័យទេព្រះអត់ថាអញ្ចឹងទេលោកឯងចេះស្អីពួកលោកចេះអស់3ដកតើមែនទេទៅលោកឈប់ទាំងអាំង3ដកទៅទៀតជេរគេជេរឯងទីបំផុតធ្លាក់នរកធ្លាក់នរកអស់មកចន្លោះប្រពុតអានឹងដោយសារអីដោយសារចេះដោយសារចេះណាចេះណាហ្នឹងឯងហ្នឹងឯងអានេះមិនចេះជ្រុលទេហើយវាចេះខ្លោចងាប់ហើយនេះអស់មកចន្លោះប្រពុតងើបមកវិញកើតជាត្រីដល់តែកើតជាត្រីនោះសម្បុលល្អណាស់ដូចមាសគេអត់ហ៊ានស៊ីទេគេយកទៅលក់ក្រាន់តែបើកមាត់និយាយហ្នឹងមាត់នឹងក្លិនស្អុយពេញនគរគេយកទៅថ្វាយឲ្យព្រះរាជាមើលព្រះរាជាក៏យកទៅទូលព្រះសម្មាសម្ពុទ្ធព្រះអង្គនិទានរឿងហ្នឹងថារឿងត្រីនឹងដែលវាមាត់ស្អុយអញ្ចឹងមកអំពីពលមូលពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធពីចំនួនមុនហើយធ្លាក់នរកអស់មកចន្លោះប្រពុតហើយអញ្ចឹងណារាប់ឆ្នាំមិនបានទេទីបំផុតព្រះអង្គសួរអើត្រីរូបស្អាតអ្នកឯងព្រោះតែមូលបង្កាច់ពុទ្ធដីការបស់ប្រពុតសម័យមុនធ្លាក់នរកអស់មួយចន្លោះប្រពុតហើយយើងគិតមើលទៅមួយចន្លោះប្រពុតពីរប្រពុតមួយទៅប្រពុតមួយផែនដីដោះមកយោចុះបានដល់ចុះឥឡូវនេះបន្តពីជាតិនេះអ្នកគិតថាទៅណាទៀតអ្នកគិតធ្វើអីទៀតលីហាប់មកថាមកទៀតទៅនរកទៀតខឹងក៏លោតបោកក្បាលងាប់ទៅនរកដល់រាល់ថ្ងៃនេះអត់តន់ងាប់ទេត្រូវនៅមកចន្លោះប្រពុតទៀតញាតិញោមញាតិញោមហ្នឹងហើយអ្នកណាមួយដែលមានទិដ្ឋិមានអ្នកគេបដៅឲ្យកុំចេះសាច់អញអាហ្នឹងបងប្អូនត្រីហ្នឹងហើយយល់អត់មានដែរខ្លាយបងប្អូនគាត់ហ្នឹងឯងគេប្រាប់ឲ្យល្អខឹងគេខឹងឯងកុំចេះកុំមកបដៅអញមិនម៉ែអញឯងអីអីចឹងស្មានតែគេចង់បដៅណាស់ទៅឯងរឿងគេប្រាប់ហ្នឹងមកពីគេចង់ឲ្យយើងល្អយល់ទេយល់ថាម៉េចហ្នឹងហើយដូចម្ដាយមកបន់មកទៀនចឹងប្រសិនបើយើងឧទាហរណ៍ថាការពីមិនតន់មកវត្តជេបចោគាត់តែភ្ញាក់នឹងសិតស្អីនៅគៀននេះស្មើលឺស្អីទេមកភ្លាមហ្នឹងភ្ញាក់ស្អីទេភ្ញាក់អត់ប្រុសសោះរៀនភ្ញាក់តែពុទ្ធោអីចឹងទៅញីមើលមើលថាទាំងអស់គ្នាពុទ្ធោអើអញ្ចឹងមកហ្នឹងហើយឈ្នះពុទ្ធោអីចឹងទៅបានបន់ណាមិនថាលេងទេញាតិញោមក្រាន់តែភ្ញាក់ប៉ុណ្ណឹងក៏បានបន់ដែរពីព្រោះសំបីតែវាជារឿងភ្ញាក់ប៉ុន្តែភ្លាមហ្នឹងយើងលើកពាក្យពុទ្ធោដល់ខ្លួនឯងនឹកឃើញពុទ្ធភ្លាមឃើញទេចុះបើសិតតែឆែបអាហ្នឹងបានបន់ដែរញាតិញោមខ្លះបើនិយាយពីរឿងភ្ញាក់វិញដូចមិនបាច់ឆ្លៀកខោឆ្លៀកអាវអញ្ចឹងនៅកដាលវាលហ្មងគេចិត្តតែហ៊ានភ្ញាក់ដែរហិតបាបបន់អញ្ចឹងហ៎បាបហ៎យល់ទេមិញញញឹមណាស់ភ្ញាក់ពុទ្ធោខ្លះលើកដៃមើលហ្នឹងហើយល្អហើយ
ណាពីមុនមកមិនភ្ញាក់ពីថ្ងៃហ្នឹងទៅភ្ញាក់ពុទ្ធោអីចឹងទៅហ្នឹងណាពុទ្ធោហ្នឹងណាអត់មិននិយាយរឿងពុទ្ធោហ្នឹងមួយល្អណាក្មេងម្នាក់ពីម៉ោងច្រើនណាអត់អីទេតិចទៀតណាពួកកណ្ដាឆាន់ដែរណោះហ្នឹងហើយតែបើថ្មឆាន់ដឹងដែរបានទេអីចឹងទេដល់ដល់ឆាន់ម្ដងយ៉ាងឥឡូវមានកន្លែងឆាន់ណាអត់ទៅយ៉ាងអាត្មាលើករឿងភ្ញាក់ពុទ្ធោណាក្មេងម្នាក់ហ្នឹងជាកូនរបស់អ្នកសមាទិដ្ឋិនៅពេលដែលលេងគប់វងវិញលេងគប់វងពេលគេតម្រង់អញ្ចឹងទៅគេថាអ្នកមោពុទ្ធាយៈណាអ្នកមោពុទ្ធស័កអញ្ចឹងណាថាតើតាម៉ែឪអញ្ចឹងអ្នកមោពុទ្ធស័កសូមនមស្ការចំពោះព្រះពុទ្ធដល់អញ្ចឹងបានគេគប់ហើយក្មេងម្នាក់ទៀតជាកូនរបស់អ្នកកាន់សាសនាផ្សេងគេក៏សូមដែរគេដាក់អ្នកមោអរហន្តាណังគេដាក់អញ្ចឹងដែរគេថាសូមនមស្ការចំពោះព្រះអរហន្តទាំងឡាយហើយអរហន្តទាំងឡាយរបស់គេអ្នកបុស្រាតនោះណាពួកអាចារ្យលោះគេហៅព្រះអរហន្តរបស់គេដែរប៉ុន្តែគប់ទៅអាក្មេងអ្នកសូត្រថាអ្នកមោពុទ្ធស័កនោះចិត្តតែឈ្នះណាឈ្នះហើយក្មេងវាអត់ទាំងចេះអីទេចេះតែតាមម៉ែឪអញ្ចឹងម៉ែឪសូត្រអញ្ចឹងចេះចេះអញ្ចឹងទៅវាធ្លាប់មាត់ក្មេងហ្នឹងតែធ្វើអីមិនអមោពុទ្ធស័កអ្នកមោពុទ្ធស័កវាជាប់មាត់ភ្ញាក់អីក៏អ្នកមោពុទ្ធស័កដែរដល់ថ្ងៃមួយទៅកាប់អស់ជាមួយឪពុកនៅក្នុងព្រៃនៅនឹងក្បែរភ្នំក្នុងកិច្ចកោតក្នុងព្រៃហ្នឹងនៅរាជគ្រឹះទៅជាព្រៃជ្រៅជ្រៅហ្នឹងមានពួកអមនុស្សតែអញ្ចឹងពេលដែលកាប់អស់ហ្នឹងឪពុកលែងគោឲ្យស៊ីស្មៅណាលែងគោឲ្យស៊ីស្មៅទៅគោហ្នឹងវាដើរតាមវងវាទៅក្រុងបាត់ទៅដល់ល្ងាចទៅរកគោមកទឹមបាត់គោអញ្ចឹងបានដឹងកូនហ្នឹងតាមវងទៅក្នុងក្រុងណាឲ្យកូនតូចហ្នឹងអាយុ7ឆ្នាំហ្នឹងនៅចាំអតេះខ្លួនឯងទៅរកកូនរកតម្រុំតែឃើញបំរុងនឹងដឹកចេញមកគេបាត់ទ្វារក្រុងពួកយប់គេបាត់ខ្លាចលោពួកសត្រូវពួកអីចូលអញ្ចឹងឪពុកហ្នឹងនៅក្នុងក្រុងមួយយប់ហ្នឹងទៅកូនហ្នឹងនៅដេកក្រោមអតេះហ្នឹងដេកលក់ទៅដល់ដេកលក់ទៅមានយក2មកយក1ជាសមាទិដ្ឋិយក1ទៀតជាមច្ឆាទិដ្ឋិយក1ជាមច្ឆាទិដ្ឋិគាត់ណាឃើញក្មេងហ្នឹងយកចំណីអញដល់មាត់ហើយតើណាក៏គិតថានឹងស៊ីកុមារនេះឯងយក1ទៀតតកុំអីកុំបៀតបៀនសត្វអីយើងអាចបរិភោគអាហាររបស់យើងផ្សេងបានតើណាពួកយក្សហ្នឹងមិនប្រកាសថាដល់តែស៊ីអាហារទេឆៅទេគេមានអាហាររបស់គេដែរប៉ុន្តែឯនោះមិនស្ដាប់ក៏ទាញជើងក្រោកទាញជើងកុមារដែលកំពុងដេកលក់ក្រោកមកឯនោះវាមកមើលអ្នកមោពុទ្ធាសាមកមើលសូត្រអញ្ចឹងឯនោះគាត់នៅលើឈ្មោះពុទ្ធលែងដៃភ្លាមឲ្យញោខ្លួនបដ ாய் ជុំកូនចៅពុទ្ធតើណាហ្នឹងហ่าដល់អញ្ចឹងទៅណាយៈម្នាក់ទីកូរៀង20ណែឯងបានបៀតបៀនកូនចៅព្រះអង្គហើយតាតាទេវតាសៈធំដឹងពិតជាដាក់ទោសណែឯងណាពិតជាដាក់តូនណែឯងហើយនោះភ័យចឹងខ្ញុំត្រូវធ្វើម៉េចទៅចុះអញ្ចឹងខ្ញុំឲ្យយោបល់ឥឡូវក្មេងនេះនៅតែម្នាក់ឯងទេណែឯងទៅរកអាហារឲ្យក្មេងនេះបរិភោគទៅក៏ចូលទៅក្នុងវាំងយកអាភិជាសម្រាប់ស្ដាច់បរិភោគហ៎ភិជាមាសហ៎
ដាក់បាយបាយ៉ាដាក់អីពេញមកយកមកឲ្យកុមារនឹងបរិភោគហើយនិមិត្តខ្លួនទាំងពីរអ្នកហ្នឹងធ្វើដូចជាម្ដាយឪពុករបស់ក្មេងហ្នឹងចឹងនៅថ្នាក់ថ្នមក្មេងហ្នឹងមកយកទល់ភ្លឺឃើញទេដោយសារអ្នកមោពុទ្ធសាហ្នឹងតែកដុំឆែបគាត់ហើយណាភ្នាក់ហ្នឹងកុំកដុំឆែបទៀតអីណាភ្នាក់ពុទ្ធោពុទ្ធសាអីចឹងទៅណាយល់ទេណាហ្នឹងវាជានាំឲ្យយើងនឹកឃើញព្រះអង្គចឹងដែរនឹកឃើញបុណ្យនឹកឃើញកុសលដោយសារតែការភ្នាក់ចឹងដែរហ្នឹងហើយហើយដល់តែយកមកឲ្យក្មេងហ្នឹងចឹងទេយៈហ្នឹងក៏បានចាចាអសរនៅលើភេកមាសហ្នឹងប៉ុន្តែអធិដ្ឋានឲ្យតែពរាជាឃើញមិនឲ្យអ្នកណាឃើញអសរហ្នឹងឯងនៅពេលដែលពរាជាតើឡើងមកដឹងថាបាត់ភេកក៏ប្រាប់រាជអាមាត្យរាជអាមាត្យក៏ប្រកាសឡើងថាបាត់ភេជ្ជៈមាសអញ្ចឹងគេក៏ឆោឡោរស់ក្នុងនគររស់ក្នុងនគរលែងឃើញក៏ចេញមកស្កាត់តាមទ្វារនគរតាមឆាយឆេដល់ព្រឹកឡើងបានឪពុកនឹងយកគោយកមកទៅមកតេះនឹងទៅក្មេងនឹងក៏អោបអាភេកមាសនឹងតាមខ្លួនទៅជិះលើអាតេះនឹងគេឆែកឃើញឆែកឃើញយីចោលនៅណេះតាខំរោចាប់ទៅឲ្យពរាជាដល់ទៅឲ្យពរាជាពរាជាសួរអ្នកឯងបានភេកមកពីណាថាពុកម៉ែខ្ញុំយកមកឲ្យយប់មិញដឹងបានតែប៉ុណ្្នឹងហើយពុកម៉ែខ្ញុំក៏បច្ចុកបាយខ្ញុំហើយខ្ញុំក៏ដេកលក់ទៅរឿងខ្ញុំដឹងតែប៉ុណ្្នឹងព្រះរាជាក៏លេចទៅលើភេកឃើញអសរអសរនឹងចាំងផ្លេតផ្លេតមកហ្មងព្រះរាជាឃើញទេវតាសរសេរប្រាប់ពីរឿងរ៉ាវទាំងអស់ព្រះរាជាមើលឃើញណាយះយះសរសេរប្រាប់អញ្ចឹងបាននាំរឿងហ្នឹងទទួលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងជាហោហែមកប៉ុន្តែចង់បញ្ជាក់ហ្នឹងចង់បញ្ជាក់ថាឈប់ឆែបទៅយល់ទេណាពុទ្ធោអីចឹងណាមើលថាមួយមើលពុទ្ធោហ្នឹងហើយឲ្យវាចឹងឡើងណាឈប់ឆែបឈប់អីទៅឲ្យវាត្រឹមត្រូវឡើងណាយល់ទេហ្នឹងហើយកុំឆែបកុំអីទៀតរឿងភ្ញាក់មួយទៀតព្រះអរិយបុគ្គលនាងនឹងឲ្យតែនាងភ្ញាក់អីនាងសូត្រអ្នកមោតស័ក13ជាប់ហ៎អត់ភ្ញាក់អីតអ្នកមោហើយលើកដៃសាពះអ្នកមោតស្សភគវៈតោណាតោសម្មាសម្ពុទ្ធស្ស3ជាប់បញ្ឈប់ទៅមួយខ្សែបើគាត់អញ្ចឹងដោយមានស្មារតីដូចអញ្ចឹងទៅអាគណិតរបស់គាត់នឹងវានៅគៀកកាត់ជាមួយព្រះអង្គរហូតវាមិនសូវបាបចូលមកយាយីទេឃើញទេលឺទេហ្នឹងបើអត់ឃើញណាដូច្នេះអញ្ចឹងគាត់នឹងមានប្តីរបស់គាត់នឹងឈ្មោះភេរទ្វាជាព្រាមភេរទ្វាជាព្រាមនឹងគាត់កាន់សាសនាផ្សេងខាងពួកនិក្រួននោះហើយប៉ិនគាត់អត់ចេះតោះគ្នាទេម៉ែវាឯងកាន់ពុទ្ធសាសនាខ្ញុំកាន់សាសនាផ្សេងយើងចែកគ្នាកុំតោះគ្នាណាឯងធ្វើបន់នេះធ្វើទៅវាបានល្អចឹងដែរណាហ្នឹងហើយប៉ិនដល់យូរទៅប្តីនឹងសុំមកពេលម៉ែវាឯងធ្វើបន់ដាក់បាតយូរហើយឥឡូវខ្ញុំធំធ្វើបន់ម្ដងណាខ្ញុំអញ្ជើញលោកម្ចាស់របស់ខ្ញុំមកពិសាក្នុងផ្ទះយើងម្ដងគេអញ្ជើញលោកគេមកប្រពន្ធនឹងក៏ឯកភាពប៉ុន្តែប្តីនឹងសុំសន្យាថាអញ្ចេះដាក់ពាក្យកតិកាគ្នាថាណែគ្នាសុំតែមួយថ្ងៃនឹងទេកុំឲ្យលឺអ្នកមោតស័កនឹងទៀតហ្នឹងហ่าនាងឯងសុំមួយថ្ងៃហ្នឹងក្រៅពីថ្ងៃហ្នឹងធ្វើអីធ្វើប៉ុន្តែមួយថ្ងៃហ្នឹងសុំកុំឲ្យលឺពាក្យអ្នកមោតស័កនឹងឲ្យសោះហ្នឹងហើយប្រពន្ធក៏ថាម៉េចលោកប្តីចាំមើលបើខ្ញុំអត់បានខ្ញុំមិនថាទេ
មែនសន្យាថាអត់សោះហើយណាបើខ្ញុំអត់បានខ្ញុំមិនថាទេដល់ចឹងដល់ពេលចង្ហាន់នឹងមកដល់រៀបប្រពន្ធជួយរៀបឲ្យចឹងមិនទៅឆ្មាំងឆ្មៃថាអញមិនមែនកាន់សាសនានឹងផងអញខ្ជិលជួយធ្វើណាអត់ចឹងឯណាចរិតរបស់អ្នកកាន់ពុទ្ធសាសនាអត់មានចរិតប្រកាន់ទេណាតួនាទីភេរវៈនឹងធ្វើធម្មតាប្តីឲ្យលើកអាហារមកក៏លើកធម្មតាប៉ុន្តែគ្រាន់តែមិនលើកដើម្បីបូជាទេលើកមកជូនធម្មតាទុកដូចជាភ្ញៀវរបស់ប្តីអញ្ចឹងយល់ទេយល់ទេហ្នឹងហើយអើមិនជាការប្រកាន់ទេដល់តែពេលហ្នឹងពេលពេលពួកនិក្រុនពួកអីគេកំពុងបរិភោគអាហារដែលប្តីរង្គាសយ៉ាងរង្គាសអញ្ចឹងទៅអានាងនាងហ្នឹងលើកថាចង្ហាន់លើកថាអាហារមកបន្ថែមដល់តែលើកមកចុះលើកថាអញ្ចឹងវាមិនបាំងទេបាំងភ្នែកទេមែនទេមើលផ្លូវវាអត់ឃើញទេអញ្ចឹងដើរទៅវាទៅតាត់គល់ដង្កត់មួយអញ្ចឹងភ្ញាក់ទៀតហើយប៉ិនភ្ញាក់របស់នាងមិនមែនភ្ញាក់ពុទ្ធោហើយនៅដដែលទេភ្ញាក់គណៈភ្ញាក់នឹងដាក់ថាចុះលើកចិត្តប៉ុននមោតស្សៈភគវៈតោរហតោសម្មាសម្ពុទ្ធស្ស3ចប់និយាយពីពួកនិក្រន់ពួកអីនោះគឺខ្ពើមអាពាក្យនមោតស្សៈថានមស្ការប្រពុតនឹងគឺថាគឺខ្ពើមខ្លះគឺបាយខ្ជួរក្នុងមាត់គឺខំខ្វេះចេញមកវិញគឺខ្ពើមមកវាឆើមលើពាក្យហ្នឹងណែយើងឥឡូវហ្នឹងខ្ពើមលោកមិនដល់ថ្នាក់ប៉ុណ្្នឹងទេខ្ពើមមកថ្មីដូចមិនដល់ថ្នាក់ខ្ពាកខ្ជាក់បាយខ្ជាក់អីចេញពីមាត់ទេហ្នឹងហើយដល់អញ្ចឹងទៅពួកនិក្រុនពួកអីគឺជេរបតិចព្រាមដែលជាប្តីហ្នឹងមិនសមណាយកយើងមកបំបាក់មុខមាត់អីចឹងគេទៅវិញអស់ទៅប្តីហ្នឹងក៏ដកដាវមករកសម្លាប់ប្រពន្ធណាហ្នឹងហើយដកដាវមកចង់សម្លាប់ប្រពន្ធហ្នឹងយើងនឹងកាត់កនាងឯងក្រាន់តែប៉ុណ្្នឹងធ្វើមិនបាននាងខាងលោកប្តីហើយលោកប្តីអាចកាត់កខ្ញុំបានតែឲ្យខ្ញុំបោះបង់ប្រពន្ធជាបីតាមិនបានទេដល់តែប៉ុណ្្នឹងខឹងលោកមិនខឹងប្រពន្ធនឹងទៀតខឹងព្រះសម្មាសម្ពុទ្ធហីហើយចុះប្រពន្ធនឹងវរម័យបានជាដាក់ស្នែប្រពន្ធអញលើកភ្លេចលែងបានចេះនោះទៅខឹងព្រះអង្គអាត្មានឹងមានគេខឹងច្រើនហើយណាពេលគេខឹងប្រពន្ធគេឆ្លោះគ្នាគេឌឺឲ្យអាត្មាគេថាអើធ្វើម៉េចឯងនឹងវាមិនសំដីផ្អែមលោកនោះបានវាផ្អែមទៅរស់លោកនឹងទៅអាត្មាភ័យដែរនោះហើយបើទេសនាមិននិយាយឲ្យផ្អែមពិសាទេទៅទេចេគេអាម៉េចញ៉ាំញោមហ៎មែនទេណាទេធួព្រះបើមិននិយាយសំដីឲ្យទន់ផ្លន់ទេយើងទៅនិយាយម៉េចយើងនិយាយចេគេបចោគេទៅណោះមែនទេណាមានមើលអាត្មាតាមបើអាសរុបដឹងមកគេប្រច័ណ្ឌដាក់អាត្មា3នាក់ហើយគេខឹងប្រពន្ធគេទៅវត្តទៅស្ដាប់ធម៌លោកនឹងដាក់ស្នែប្រពន្ធគេអូអាត្មាឥឡូវហ្នឹងវាចេះតែកិច្ចឥឡូវហ្នឹងដើរតឯងតឯងមិនហ៊ានទេឬតែប្រពន្ធគេអីនោះត្រូវតែមួយម៉ាយតែឥឡូវនេះច្រើនអាញាតិខ្ញុំស្ដាប់ធម៌ភាកច្រើនសម្ម៉ាយឥឡូវណាហ្នឹងវាគ្មានប្តីគេខឹងអាត្មាហើយមានទៅដាក់ស្អីញាតិខ្ញុំបើគេស្ដាប់ធម៌សោះហ្នឹងណាមិនដែលទៅហ៊ានទេទៅគេផងហ្នឹងណាមិនដែលទៅហ៊ានទៅលេងផ្ទះគេផងហ្នឹងណាហើយតែគេជ្រះខ្លាំងគេជាទៅវត្តគេខឹងអាត្មាអញ្ចឹងគេខឹងនឹងមានអាត្មានេះព្រះគេខឹងដែរគេណាដល់តែប្រពន្ធគេនឹកតែឈ្មោះព្រះគេខឹងព្រះអង្គថាព្រះអង្គដាក់ស្នែប្រពន្ធគេហើយចាំបាច់ដាក់ស្នែតែគេជ្រះខ្លាំងគេទៅហើយណោះមែនទេគុំតាមអាត្មាប្រយ័ត្នតាថាអាត្មាដាក់ស្នែទៀត
ហ្នឹងឯងដល់ណារហើយទេហ្នឹងឯងដល់តែអញ្ចឹងទៅប្រពន្ធហ្នឹងដឹងប្រពន្ធហ្នឹងក៏ថាមិនទេតសាធុសាធុសាធុប្តីហ្នឹងគាត់មិនមែនតែខឹងឲ្យជេរពីចង្អាយទេថាចេះអញនឹងទៅលើកវាតាក់ឲ្យប្រពន្ធរបស់នាងឯងនឹងបាក់មុខម្ដងអញនៅប្រកួតវាតាក់គ្នាប្រពន្ធនឹងបានដឹងអញ្ចឹងថាសាធុសាធុបពុលលោកប្តីទៅជួបព្រះយោអត់ទៅឥឡូវបានទៅអញ្ចឹងនាងអចង់ទៅមិនក៏ដោយឲ្យទៅជួបព្រះអង្គអញ្ចឹងណាយល់ទេហ្នឹងហើយអញ្ចឹងបានអាត្មានិយាយពាក្យមួយថាសូវមានសត្រូវជាបណ្ឌិតប្រសើរជាងមិត្តជាបុគ្គលពាលអញ្ចឹងណាសុខចិត្តមានសត្រូវជាបណ្ឌិតប្រសើរជាងមានមិត្តជាបុគ្គលពាលប៉ុន្តែសត្រូវនិងបណ្ឌិតនឹងយើងគំសត្រូវពីចម្ងាយសត្រូវទល់មុខគ្នាចោតប្រកាន់គ្នាជេរគ្នាចោះឲ្យតែក្នុងទីចំពោះមុខយល់ទេតែបើជេរពីចម្ងាយគ្មានប្រយោជន៍ទេយល់ទេខាងនោះអត់យល់ទេហ្នឹងហើយសត្រូវជាមួយបណ្ឌិតណាបណ្ឌិតពិតមានតែរសជាតិផ្អែមក្នុងចិត្តគ្មានជាតិល្វីងទេអញ្ចឹងបើយើងទៅខំរបស់ដែលមានជាតិផ្អែមឧទាហរណ៍អំពៅខំមិនខំមកចេញមកតែផ្អែមរហូតនោះចាំបើខំបដលបែកចេញអីចេញអីប៉ុន្តែបើយើងខំអំពៅហ្នឹងណាយើងមិនទៅខំទៅកកេរអំពៅហ្នឹងទេទុកអំពៅហ្នឹងពីចម្ងាយយើងជេរពីចម្ងាយអត់បានប្រយោជន៍ហត់អត់អំពើតែបើយើងខំអំពៅហ្នឹងយើងទៅខំអំពៅហ្នឹងមើលខំមកវាចេញផ្អែមយ៉ាងណាមិញបណ្ឌិតពិតសុខចិត្តសួរសុខចិត្តក៏ជីកកកាយជេរយ៉ាងមិនក៏ដោយឲ្យតែក្នុងទីចំពោះមុខលោកពិតជាផ្ដល់ភាពផ្អែមឲ្យយើងមែនទៅដល់គាត់លើកវាតាទៅដល់សួរព្រះអង្គថាបបិទ្ធប្រងដល់ចម្រើនតើបុគ្គលសម្លាប់អ្វីទើបដេកជាសុខសម្លាប់អ្វីទើបមិនកើតទុកសួរអញ្ចឹងណាព្រះអង្គឆ្លើយមិនទេព្រះអង្គឆ្លើយថាមនាលព្រាមបុគ្គលដែលសម្លាប់សេចក្តីក្រោតដែលកំពុងមាននឹងទៅលែងកើតទុកហើយហើយដេកជាសុខទៀតឥឡូវនៅគាត់វាកំពុងតែក្រោតសេចក្រោតខឹងហ្នឹងណាការដែលគាត់កើតទុកមកពីគាត់ខឹងអញ្ចឹងព្រះអង្គប្រាប់ថាបើអ្នកសម្លាប់សេចក្តីក្រោតខឹងដែលមានក្នុងចិត្តរបស់អ្នកទៅអ្នកប្រកាសជាឈប់កើតទុកហើយអ្នកនឹងដេកជាសុខអូយព្រះអង្គឲ្យអីក៏ដឹងចិត្តខ្ញុំព្រះអង្គម៉ែឃើញទេថ្វាយបង្គំព្រះអង្គពីព្រោះគាត់គិតសំណួរសំណួរឲ្យគាត់គិតចម្លើយដល់ខ្លួនគាត់ថាប្រសិនបើព្រះអង្គមិនព្រះអង្គឆ្លើយថាតថាគតអត់មានសម្លាប់អ្នកណាទេយើងកុំសម្លាប់អ្វីទាំងអស់បើឆ្លើយអញ្ចឹងគាត់នឹងចោទថាសាសនាពុទ្ធនេះអត់ល្អពីព្រោះគ្មានបដិបទាដើម្បីសម្លាប់កិលេសទេអញ្ចឹងណាអញ្ចឹងណាហ្នឹងហើយបើព្រះអង្គឆ្លើយថាយើងសម្លាប់សត្រូវរបស់យើងទៅយើងដេកជាសុខហើយក៏នឹងចោទព្រះអង្គមួយម៉ាត់ទៀតថាល្អអីបើនៅតែបៀតបៀនសត្វដដែលដល់តែព្រះអង្គឆ្លើយពីអ្វីខុសពីគាត់គិតទាំងអស់ព្រះអង្គថាសម្លាប់សេចក្តីក្រោតដែលមានក្នុងចិត្តទៅមិនកើតទុកផងហើយដេកជាសុខទៀតជ្រះថ្លាថ្វាយបង្គំព្រះអង្គសំបុរមិនយូរប្រមាណក៏បានសម្រេចជាព្រះអរហន្តឃើញទេនិយាយពីប្អូនគាត់មួយទៀតឈ្មោះអាកោសកៈព្រាមឮថាបងនឹងទៅជួបព្រះអង្គឲ្យបួសថាព្រះអង្គនឹងគឺសូត្របល័យបង្វែងចិត្ត
បងប្រុសរបស់គាត់ណាពង្វក់បងប្រុសគាត់រហូតដល់បងប្រុសគាត់ចូលទៅបួសគេនោះរៀនគម្ពីរត្រៃវេទប៉ិនតែប្រកែខាងគម្ពីរជេមានអាគម្ពីរជេទៀតណាហ្នឹងហ่าគឺថាជេអ្នកខ្លះស៊ីឈ្នួលជេហ៎សម័យព្រះគឺថាអ្នកណាប្រកែគឺត្រូវត្រូវជួលគាត់ទៅជេយ៉ាងម៉ងតែជេឲ្យគំថាមនុស្សមានវិញ្ញាណសំបីសសក៏កម្រើកដែរទៅដល់ជួបព្រះអង្គគង់ឲ្យជេហ្មងព្រោះព្រះអង្គដឹងថាហ្នឹងមកជេជេគ្រាន់តែជេព្រះអង្គអស់500គាថាហើយមកគាថា32ម៉ាត់ញាតិញោមគិតមើលតើប្រមាណ100ម៉ាត់គេចង់ជាគាថាជេព្រះអង្គជេដល់ទង្ហកហ្មងណាព្រះអង្គញុំឲ្យជេមកញាតិញោមមានអង្គុយឲ្យញុំឲ្យគេជេទេដែរទេដែរនៅស្ងៀមឲ្យគេជេបាន10ម៉ាត់សិនទេក៏ទៅហៅមកទៅវិញឥឡូវហ្នឹងហ่าតាមពិតមនុស្សយើងចង់ឈ្នះគេមនុស្សយើងជេរគេដោយគិតថាខ្លួនឯងឈ្នះគេមិនអញ្ចឹងក៏ប៉ុន្តែត្រូវដឹងថាយើងបានចាញ់ខ្លួនឯងទៅហើយអ្នកដែលជេរបញ្ចោអ្នកដតីត្រូវដឹងថាខ្លួនឯងបានចាញ់ខ្លួនឯងទៅហើយគឺបាបអកុសលក្នុងចិត្តរបស់ខ្លួនឯងបានគ្រប់សង្កត់ចិត្តពីមនុស្សស្លូតធម្មតាទៅជាមនុស្សកំរោលចូលបាត់ទៅហើយយល់ទេភាពខាងក្រៅយើងឃើញហាក់ដូចជាឈ្នះគេក៏ប៉ុន្តែយើងបានចាញ់អស់លេខដាក់គឺត្រង់ដែររក្សាខ្លួនឯងជាមនុស្សល្អលែងបានខ្លួនឯងត្រូវកិលេសខ្ចីយកទៅប្រើបាត់ដូចមនុស្សខ្មោចចូលអញ្ចឹងអកោសកៈព្រាហ្មណ៍នឹងជេរព្រះអង្គ500គាថាញាតិញោមហើយដល់ជេរគេអត់តមិនកាន់តែក្តៅមែនទេហ្នឹងហើយមនុស្សជេរគេទៅតែគេនៅតវាមានពាក្យជេរតគ្នាទៅគេជេរគេអត់តហត់គង់តែឈប់ហើយណានៅពេលនោះព្រះអង្គសួរថាម៉េចសួរថាមនាលព្រាមឯងកាចអញ្ចឹងដែលមានភ្នៀវទៅលេងផ្ទះដែរមានហើយចុះបើភ្នៀវទៅលេងផ្ទះដែលលើកម្ហូបអាហារផ្លែឈើអីជូនភ្ញៀវពិសាណាថាថ្លៃថ្លៃមិនធ្លាប់ហើយចុះបើភ្ញៀវគេថាទេខ្ញុំឆ្អែតហើយខ្ញុំទឹកឆ្អែតថ្មីហ្នឹងព្រោះកន្លែងដាក់ទៀតលែងបានណាតើព្រាមឯងយកផ្លែឈើទៅណាទេបើគេអត់ពិសាទេខ្ញុំទុកពិសាខ្លួនឯងទៅហ្នឹងហើយព្រាមឯងជេតថាគតនេះដោយបំណងថាបញ្ជូនពាក្យជេហ្នឹងមកលើតថាគតតែតថាគតពេញអស់ហើយតថាគតអត់មានកន្លែងដាក់ពាក្យជេរបស់ព្រាហ្មណ៍ឯងទេអញ្ចឹងពាក្យជេហ្នឹងវានៅតែក្នុងពោះព្រាហ្មណ៍ឯងនោះណាយល់ទេជាធម្មតាយើងជេគេគ្មានដែលបានពាក្យជេទៅគេទេឮតែសំឡេងទេអ្វីដែលក្តៅពិតប្រាកដនៅក្នុងចិត្តអ្នកជេតែប៉ុណ្ណោះអយតੰមឡោអយតោមលិងសមុទ្ថាយតមេវខតតេច្រេះវាកើតពីដែកណាវាស៊ីដែកនឹងអ្នកណាចិត្តខឹងនៅនឹងមានបាបយល់អត់កុំភ័យអីអ្នកណាជេរនៅនឹងបាបអ្នកណាជេរនៅនឹងធ្លាក់នរកយើងអ្នកទទួលពាក្យជេរកុំភ័យឲ្យសោះយល់អត់បើគេជេរទៅស្រាប់តែធ្លាក់បាបមកលើយើងអានឹងចាំភ័យអត់មានតាមពិតអ្នកជេរយើងកំពុងបំពេញបារមីឲ្យយើងទេគឺបំពេញខន្តីបារមីឲ្យយើងណាយល់អត់ហ្នឹងហើយខ្វះខន្តីក៏រត់ត្រាស់ដឹងមិនបានដែរដូច្នេះគួរតែអរគុណអ្នកជេរបើមិនបានអ្នកជេរបើមិនបានអ្នកធ្វើឲ្យតោះចិត្តយើងទេយើងគ្មានអំណត់តស៊ូក្នុងជីវិតទេយល់អត់
ដូចអ្នកបដាលអញ្ចឹងចង់ខ្លាយខ្លួនជាអ្នកបដាលជើងឯកប្រចាំប្រទេសត្រូវមានអ្នកដាក់ពាក្យមកវៃជាមួយខ្លួនយល់អត់បើទៅវៃជាមួយអ្នកខ្សោយខ្សោយគេមហៅជើងឯកទេដល់វៃជាមួយអាប៉ាំងឆេះប៉ាំងឆេះហ្នឹងអាវៃមួយខ្លាំងខ្លាំងបានខ្លាយជាជើងឯកដូចគ្នានឹងជីវិតយើងចិត្តរបស់យើងអំពើរបស់យើងកាន់តែល្អទៅកាន់តែប្រណិតទៅគឺដោយសារមានសម្ពាធសេចក្តីទុកនៅជុំវិញខ្លួនច្រើនអញ្ចឹងណាអញ្ចឹងបានជាការសន្សំបារមីឲ្យបានជាប្រពុតក្តីសាវៈពុតក្តីគឺសន្សំនៅកន្លែងមនុស្សជាកន្លែងដែលមានទុកមានជរាមានជាតិមានមរណៈមានការបៀតបៀនដោយច្រើនបើសុខស្រួលដោយនៅទេវតាមិនមែនជាកន្លែងសន្សំបារមីទេយល់ទេដោយឧត្តមករៈពេកក៏មនុស្សដែរតែមនុស្សគេសុខស្រួលពេករស់សន្សំបារមីអត់កើតអញ្ចឹងកន្លែងដែលសន្សំបារមីគឺកន្លែងដែលមានសេចក្តីទុកហ្នឹងឯងកន្លែងដែលវឹកហាត់ចិត្តយើងឲ្យកាន់តែល្អគឺកន្លែងណាដែលគេសម្បោជេរយើងហ្នឹងឯងចឹងអរគុណអ្នកជេរទៅណាចេះអរគុណអ្នកជេរនៅនៅឯរៀនទៅហ្នឹងឯងរៀនពីថ្ងៃហ្នឹងទៅអញ្ចឹងពធទេសនាសំពួតដល់នៅពេលវេលាតែប៉ុណ្ណេះឯងអេវ៉ាំងដៃសាពះបែរទៅមុខជាវត្ត